ទស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបអំពីព័ត៌មានកីឡាអន្តរជាតិថ្មីជាបន្តពាក់ព័ន្ធទៅនឹង Hurricane បច្ចុប្បន្នស៊ុតបាន48គ្រាប់ជាមួយកំណត់ត្រានៃក្រុមជម្រើសជាតិតោកំណាច់អង់គ្លេសក្នុងចំណោមកីឡាករ11នាក់ដែលស៊ុតបានច្រើនជាងគេដែលមានអតីតខ្សែប្រយុទ្ធឆ្នើម Wayne Rooney ឈរលើគេដោយស៊ុតបាន53គ្រាប់ខណៈ Hurricane ទើបតែមានវ័យ28ឆ្នាំដែលទើបបង្ហាញខ្លួនបាន67ប្រកួតបណ្ដោះអាសន្ន Hurricane បច្ចុប្បន្នស៊ុតបាន48គ្រាប់ជាមួយនឹងកំណត់ត្រានៃក្រុមជម្រើសជាតិតោកំណាច់អង់គ្លេសក្នុងចំណោមកីឡាករ11នាក់ដែលស៊ុតបានច្រើនជាងគេដែលមានអតីតខ្សែប្រយុទ្ធឆ្នើម Wayne Rooney ឈរលើគេដោយស៊ុតបាន53គ្រាប់ខណៈ Hurricane ទើបតែមានវ័យ28ឆ្នាំដែលទើបបង្ហាញខ្លួនបាន67ប្រកួតបណ្ដោះអាសន្នក្នុងកំណត់ត្រា11អ្នកនោះខ្សែប្រយុទ្ធ Hurricane បានតាមស្មើកំណត់ត្រាលោក Gary Lineker បន្ទាប់ពីសុទ្ធបាន4គ្រាប់ម្នាក់ឯងនៅជំនួបបំក្រុមសាំងម៉ារាំង 10-0 នៅវគ្គជម្រុះ World Cup 2022តំបន់អឺរ៉ុបតែនៅមានលោក Bobby Charlton ឈរលេខ2និងរកបាន49គ្រាប់គួររំលឹកផងថា Hurricane បច្ចុប្បន្នលេងបាន67ប្រកួតនិងរកបាន48គ្រាប់បណ្ដោះអាសន្នជាមួយក្រុមជម្រើសជាតិតោកំណាច់អង់គ្លេសបន្ទាប់ពីបានចូលរួមជាមួយនឹងឈុតធំកាលពីឆ្នាំ2015មកដល់បច្ចុប្បន្នដែលមិនទាន់ឈ្នះពានណាមួយនោះទេបានត្រុំរងជើងឯក UEFA European Championship ឆ្នាំ2020និងលេខ3ពាន UEFA Nation League ឆ្នាំ2018-2019 ដែលមានស្ថិតិល្អជាងរូនីតែនៅមានកម្រិតចាញ់លោក Bobby Charlton ដែលឈ្នះពាន FIFA World Cup នៅឆ្នាំ1966Hurricane តាមរយៈលទ្ធផលបច្ចុប្បន្នរបស់ក្រុមតោកំណាច់អង់គ្លេសធ្វើបាននេះនឹងអាចផ្ដល់ឱកាសឲ្យខ្សែប្រយុទ្ធជ្រើសចេញពីក្លឹបអាជីព Tottenham Hotspur របស់បានគ្រប់តាមស្មើឬលើសកំណត់ត្រា Wayne Rooney បើសិនជាខ្សែប្រយុទ្ធកំពុះខ្ពស់ខែនអាចបន្តជាប់ជម្រើសជាតិរបស់លោក Gareth Southgate ដែលមានភារកិច្ចបន្តប្រជែងពាន FIFA World Cup នៅឆ្នាំ2022ឬប្រកួតអន្តរជាតិណាមួយទៀតខាងមុខនោះ